ចាកម្មវិធី Daily New Fit បានត្រឡប់មកដល់ម្ដងទៀតហើយសម្រាប់ល្ងាចនេះគឺយើងមានរឿងប្លែកៗដើម្បីជម្រាបជូនដល់ប្រិយមិត្តរបស់យើងសម្រាប់រឿងទី1ហ្នឹងគឺតាក់ទងទៅជាមួយនឹងការផ្ទុះការរិះគន់ខ្លាំងជាមួយនឹងផ្សារទំនើបមួយដែលគាត់ជួម៉ូដែលក្មេងៗបង្ហាញឈុតសិចស៊ីធ្វើឲ្យអ្នករិះគន់គឺផ្អើលប្រទេសតែម្ដងចាសសម្រាប់មហាជនគឺបានរិះគន់ចំចំពោះរឿងរ៉ាវមួយដែលពួកគាត់មានទស្សនៈថាមើលទៅហាក់ដូចជាមើងងាយក្មេងៗជ្រុលពេកដល់ឲ្យពួកគេដែលជាតារាម៉ូដែលតូចៗហ្នឹងបង្ហាញឈុតសិចស៊ីនៅផ្សារទំនើបមួយកន្លែងហ្នឹងគឺនៅក្នុងប្រទេសចិនរូបភាពជាច្រើនសន្លឹកហ្នឹងគឺត្រូវបានបង្ហោះដោយអ្នកលេងបណ្ដាញសង្គមម្នាក់មានឈ្មោះថាទាំងហ្វូសៀងជឺហ្នឹងគឺរូបភាពហ្នឹងគឺត្រូវបានបង្ហោះនៅលើអនឡាញដែលបង្ហាញឲ្យឃើញថាតារាម៉ូដែលក្មេងៗបានដើរម៉ូដនៅក្នុងឈុតប៊ីគីនីជាមួយនឹងគ្រឿងអលង្ការលម្អពេញខ្លួនហើយក៏ដូចជាមានការពាក់ដូចជាស្លាបនៅពីក្រោយខ្នងម្នាក់មកគូដែលយើងមើលនៅក្នុងរូបភាពនេះគឺមើលមកផ្លែទៅគឺពិតជាស្អាតមែនទែនតែគ្រាន់តែថារូបភាពហ្នឹងអ្នកដែលប្រើប្រាស់បណ្ដាញសង្គមនៅក្នុងប្រទេសចិនហ្នឹងគឺគាត់បានរិះគន់ថាវាមិនសមទេព្រោះដោយសារតាមើលទៅវាហាក់ដូចជាបើកចំហតាក់ទងជាមួយនឹងផ្លូវភេទរបស់ក្មេងស្រីដែលមិនទាន់គ្រប់អាយុពេកចា៎ហើយគឺរូបភាពនេះហើយគឺធ្វើឲ្យមានការខឹងសម្បាខ្លាំងមែនទែនដល់អ្នករៀបចំកម្មវិធីបើតាមប្រភពបានឲ្យដឹងថាកម្មវិធីនេះគឺបានរៀបចំឡើងនៅថ្ងៃទី5ខែសីហានៅក្នុងផ្សារទំនើបមួយនៅក្នុងខេត្តស៊ីឈុនប្រទេសចិនដែលគេយកស្ទាយដើមម៉ូដនេះគឺតាមស្ទាយម៉ូដរបស់ Victoria's Secret ហើយនៅក្នុងកម្មវិធីនេះក្មេងៗគឺគេតម្រូវឲ្យស្លៀកឈុតតិចស៊ីតែម្ដងហើយអ្វីត្បិតតែកម្មវិធីនេះរៀបចំឡើងគឺមើលទៅមានលក្ខណៈពិសេសហើយប្លែកប៉ុន្តែគឺទទួលរងនៅការវាយប្រហារខ្លាំងដូចគ្នាព្រោះដោយសារតែបង្ហាញភាពសិចស៊ីជ្រុលហើយធ្វើឲ្យមហាជននឹងគឺគាត់ខឹងសម្បាមែនតើចាខ្ញុំជឿជាក់ថានៅពេលដែលអ្នករៀបចំកម្មវិធីមួយមួយគឺគាត់ប្រកាសជាចង់ឲ្យកម្មវិធីគាត់នឹងចេញមកល្អប្លែកពីគេហើយមានអ្នកគ្រប់គ្រងច្រើនប៉ុន្តែអីមួយដែលវាជ្រុលពេកគឺប្រកាសជាទទួលមកវិញនៅការរិះគន់បែបនេះហើយអញ្ចឹងពិបាកដែរមុននឹងរៀបចំកម្មវិធីអីមួយមួយគឺត្រូវតាសិក្សាបានច្បាស់ព្រោះដោយសារតានៅពេលដែរអញ្ចឹងទៅគឺនៅពេលរៀបចំកម្មវិធីមួយមួយអស់លុយច្រើនហើយអត់បានទទួលការគ្រប់គ្រងបែរជាទទួលការរិះគន់វិញទៀតចាសម្រាប់រឿងហ្នឹងគឺមានការប្រតិកម្មខ្លាំងនៅក្នុងប្រទេសចិនយើងចេញពីរឿងហ្នឹងយើងចូលទៅរឿងហួសចិត្តមួយទៀតគឺកើតឡើងនៅក្នុងប្រទេសថៃដោយសារតែចម្លែកមែនទែនបុរសម្នាក់ហ្នឹងគឺសវឹងជោគជាំតែនៅពេលដែលភ្ញាក់ខ្លួនឡើងគឺមិនបាននៅលើក្រែនៅក្នុងផ្ទះរបស់ខ្លួនទេបែរជាទៅនៅក្នុងលូវិញចាគេបានឲ្យដឹងថាហេតុការណ៍នេះគឺកើតឡើងនៅក្នុងក្រុងឈៀងម៉ៃប្រទេសថៃដោយសារតែបុរសម្នាក់ហ្នឹងគឺគាត់បានសវឹងជោគជាំហើយទៅដេកនៅក្នុងលូបន្ទាប់ពីផឹកស្រានៅពេលយប់ហ្នឹងគឺរឿងហ្នឹងកើតឡើងនៅថ្ងៃអង្គារដោយប៉ូលីសប្រចាំតំបន់ហ្នឹងគឺមានការចម្លើយចិត្តខ្លាំងមែនតើនៅពេលដែលមានអ្នករាយការណ៍ថាបានឮសំឡេងមនុស្សហ្នឹងឲ្យស្រែកឲ្យជួយពីនៅក្នុងលូទឹកស្អុយហើយបរិយដែលជាប់នៅក្នុងលូទឹកស្អុយនេះគឺមានឈ្មោះថាជេស៊ឺហើយគេបានឲ្យដឹងថាគាត់មានអាយុ29ឆ្នាំលូដែលគាត់ជាប់នោះគឺមានជម្រៅ2ម៉ែត្រហើយទោះបីជាយ៉ាងណាគេអត់ដឹងថាវាកើតឡើងដោយយ៉ាងណាទេដោយសារតាលូហ្នឹងពិបាកនៅក្នុងការជួយទាញអញ្ចឹងបរិយរងគ្រោះហ្នឹងគឺគាត់ត្រូវវាទៅធម្មតាលូជីកនៅក្រុមដីវាធំដែរអញ្ចឹងទៅគាត់ត្រូវលូន10ម៉ែត្រដើម្បីទៅរកគម្របលូដើម្បីឲ្យគេជួយទាញគាត់ឡើងហើយពេលដែលទាញបានផ
ឡើងពីនៅក្នុងលូនឹងហើយប៉ូលីសក៏បានបញ្ជូនគាត់ទៅផ្ទះដើម្បីមួយទឹកសម្អាតខ្លួនសិនព្រោះឫសាតាក្លិននឹងវាស្អុយខ្លាំងពេកនៅពេលដែលគាត់ចេញពីលូភ្លាមៗគាត់មើលទៅនៅក្នុងលូមួយយប់ហើយហើយលូគឺជាកន្លែងដែលបង្ហូរនៃកាកសំណល់ក៏ដូចជាសំរាមអីផ្សេងៗអញ្ចឹងចង់ចង់គឺអត់អាចធំជាមួយនឹងក្លិននឹងបានទេបន្ទាប់ពីគាត់សម្អាតខ្លួនហើយក៏បានបញ្ជូនគាត់បន្តទៅកាន់ព្រោះប៉ូលីសដើម្បីបំភ្លឺសួរមូលហេតុហេតុអីបានជាគាត់ទៅនៅក្នុងលូនឹងប៉ុន្តែទោះបីជាយ៉ាងណាបុរសរងគ្រោះនឹងគឺគាត់អត់អាចបានប្រាប់ហេតុការណ៍ដែលបានកើតឡើងទេហើយគាត់ក៏បានឆ្ងល់ដូចអ្នកដែលអ្នកគ្រប់គ្នាឆ្ងល់ដែរថាហេតុអីបានជាខ្លួនទៅនៅក្នុងលូនឹងទៅវិញព្រោះដោយសារគាត់បញ្ជាក់ថាកាលពីល្ងាចនឹងគាត់ជាមួយនឹងមិត្តភក្តិបាននាំគ្នាទៅផឹកស៊ីរហូតដល់ស្វឹងហើយក្រោយមកទៀតអត់ដឹងថាមានរឿងអីកើតឡើងទេតែទោះជាយ៉ាងណាបុរសរងគ្រោះនឹងបានបញ្ជាក់ឲ្យដឹងថាគឺគាត់បានបាត់បង់របស់មានតម្លៃច្រើនដែរជាប់នៅក្នុងខ្លួនដូចជាកាបូបលុយកាក់កម្រដែលមានរូបព្រះរាជារ៉ាម៉ាទី5ហើយនឹងខ្សែកមាសមួយខ្សែចាប៉ូលីសអត់ទាន់អាចបានបញ្ជាក់បានទេថាបើរងគ្រោះហ្នឹងគាត់ជ្រុះបាត់របស់ហ្នឹងឬមួយក៏ត្រូវគេបង្អកស្រាឲ្យស្រវឹងហើយប្លន់យកទ្រព្យទាំងអស់ហ្នឹងហើយទាញទម្លាក់គាត់ក្នុងលូព្រោះដោយសារតែស៊ើបអង្កេតដូចគ្នាប៉ូលីសក៏ពិបាកនៅក្នុងការស៊ើបអង្កេតដែរព្រោះឯកសារសំបីតាសំបីខ្លួនហ្នឹងក៏អត់ដឹងថាមូលហេតុអីខ្លួនឯងទៅដេកនៅក្នុងលូអស់រយៈពេលមួយយប់ដែរខ្ញុំជឿថាគាត់ស្រវឹងខ្លាំងបើមិនជាមិនស្រវឹងខ្លាំងគេនៅកន្លែងបែបហ្នឹងស្អុះស្អាប់បែបហ្នឹងស្អុយបែបហ្នឹងគាត់ប្រកាសជាដឹងខ្លួនហើយនៅក្នុងរយៈពេលម៉ោងណាមួយតែនេះអាចនឹងស្រវឹងខ្លាំងសួមសួរតាមនិយាយកាន់និយាយលេងណាអាចនឹងត្រូវឆ្នាំត្រូវរបស់គេផងក៏អត់ដឹងដែរចាចេញរឿងហួសចិត្តទាំងពីរហ្នឹងរឿងចុងក្រោយគឺជាមួយនឹងរឿងសោកនាដកម្មបន្តិចគឺអ្នកបើកបលានម្នាក់ហ្នឹងគឺគាត់បានលុតចង្កងសុំទោសសាក់សពកុមារម្រាក់ម្នាក់ហ្នឹងដែលគាត់បានបុកស្លាប់ហឿងដ៏គួរឲ្យរន្ធត់សម្រាប់ការធ្វើដំណើរតាមដងផ្លូវនេះគឺកើតឡើងនៅខេត្តហ៊ីណានប្រទេសចិនដំបងអ្នកដែលធ្វើដំណើរតាមផ្លូវហ្នឹងគេនាំគ្នាគិតថាគឺជាការសំដែងរឿងទេតែក្រោយពេលគេចាំមើលបន្តិចទៅទើបដឹងថាការពិតរឿងហ្នឹងជារឿងពិតព្រោះដោយសារតាកុមារអាយុមួយខួបអាចគេហៅថាមួយខួបហ្នឹងអត់បានបញ្ជាក់ថាស្រីក៏ប្រុសទេត្រូវបានរថយន្តហ្នឹងកិនពីលើស្លាប់ហើយនៅក្នុងរូបភាពហើយក៏ដូចជាប្រភពហ្នឹងបានឲ្យដឹងថាម្ដាយក្មេងរងគ្រោះហ្នឹងគឺបានស្រែកយំខ្លាំងមែនទែនយំរឹងអង្គងពេញផ្លូវបន្ទាប់មកគេក៏ឃើញអ្នកបើកបររថយន្តហ្នឹងគឺគាត់បានចុះមកពីរថយន្តរបស់គាត់ហ្នឹងភ្លាមៗពេលចុះមកភ្លាមៗហ្នឹងគាត់ក៏បានលុតចង្កងជាមួយនឹងការស្រក់ទឹកភ្នែកយំសោកបោកខ្លួនចំពោះកំហុសរបស់ខ្លួនដែលកើតឡើងដោយអចេតនាហ្នឹងហើយអ្នកបើកបររថយន្តហ្នឹងគេបានឲ្យដឹងថាតើគាត់ជាអ្នកណាមកពីណាយីទៅអត្តសញ្ញាណរបស់គាត់ហ្នឹងអត់ត្រូវបានដឹងទេគ្រាន់តែតាមប្រភពហ្នឹងបញ្ជាក់ថាគាត់បានស្រែកយំខ្លាំងខ្លាំងស្រែកថាខ្ញុំសូមនិយាយតាមខ្លួនរបស់គាត់គាត់បាននិយាយថាព្រះអើយកូនតូចកូននេះតូចណាស់ហើយខ្ញុំក៏មានកូនដែរខ្ញុំអត់មានចេតនាស្រឡប់ឯងទេហើយរឿងរ៉ាវហ្នឹងគឺបានល្បីពេញបណ្ដាញសង្គមហើយក៏ដូចជាមានការបញ្ចេញនូវទស្សនៈគួរឲ្យសោកស្ដាយដោយសារតើរឿងហ្នឹងវាកើតឡើងបន្ទាន់ភ្លាមភ្លាមពេកចាគឺពិតជាអាណិតមែនតើឃើញដូចក្នុងរូបភាពអញ្ចឹងគឺអ្នកបើកបរគឺគាត់ចុះមកគឺគាត់ស្រែកយងគាត់រត់កេតនាទេប៉ុន្តែគឺគាត់សោកស្ដាយខ្ញុំជឿជាក់ថាគាត់មិនមានចេតនានោះទេព្រោះឯសារតើនៅក្នុងប្រភពអស់នោះគឺគេបានបញ្ជាក់ឲ្យថាគាត់ស្រែកថាគាត់អត់មានចេតនាទេខ្ញុំជឿជាក់លើសម្ដីរបស់គាត់ហើយក្នុងនាមមនុស្សដែលមានកូនតូចដូចគ្នាប្រកាសជាយកអារម្មណ៍បែបហ្នឹង
វាបង្ហាញនៅរូបភាព2គឺជាការមួយដែលគួរឲ្យមិនមែនថាគាត់បកកកំហុសយើងសរសើរគាត់ទេប៉ុន្តែសរសើរនៅការទទួលកំហុសរបស់គាត់ព្រោះទទួលអ្នកខ្លះនៅពេលដែលបុកហើយគឺព្យាយាមរត់គេចដើម្បីពីការទទួលខុសត្រូវអស់នឹងហើយក៏សូមចូលរួមសោកស្ដាយផងហើយក៏រូបភាពមួយទៀតគឺដល់ផ្ដាំដល់មាតាបិតាដែលមានកូនតូចតូចហ្នឹងគឺប្រុងប្រយ័ត្នរបស់កូនរបស់ខ្លួនជាពិសេសអ្នកដែលមានផ្ទះនៅតាមដងផ្លូវអីព្រោះគ្រោះថ្នាក់វាកើតឡើងតែមួយប្រភេទភ្នែកទេបើមិនជាយើងប្រហែសទៅប៉ុណ្ណឹងគឺយើងនឹងស្ដាយខ្វល់អ្វីគ្រប់យ៉ាងគឺវាអត់អាចទាញពេលវេលាត្រឡប់ថយក្រោយមកវិញទេចា៎ហើយព័ត៌មាននេះគឺមានការសៀច្រើនមែនតើនៅក្នុងបណ្ដាញសង្គមផ្សេងផ្សេងរបស់ចិនពលិសាទៅវាជារឿងរន្ធត់មួយតែទោះជាយ៉ាងណាប្រភពអត់បានបញ្ជាក់ទេថារឿងនេះវាកើតឡើងនៅពេលណាគ្រាន់តែខ្ញុំយកលើកយកព័ត៌មាននេះមកគឺដើម្បីចង់ជាការរំលឹកក៏ដូចជាដាស់តឿនដល់មាតាបិតាដែលមានកូនតូចៗហើយក៏ដូចជាអ្នកបើកបរនៅតាមដងផ្លូវដែរសូមមានការប្រុងប្រយ័ត្នទាំងអស់គ្នាចា៎សម្រាប់ព័ត៌មានទាំង3របស់យើងគឺមានប៉ុណ្ណឹងហើយអរគុណសម្រាប់ការទស្សនាពីដើមរហូតមកដល់ពេលនេះហើយបើសិនជាមានកំហុសអីឲ្យនាងខ្ញុំសូមអភ័យទោសផងសិតតែជាកំហុសដែលធ្វើឡើងដោយអចេតនាចា៎ពីកម្មវិធី Daily New Feed សូមអរគុណហើយក៏សូមលា